ជំហានដំបូងខ្ញុំសូមជម្រាបសួរក៏ដូចជាសូមណែនាំខ្លួនខ្ញុំបាទឈ្មោះមេងចន្ទាជាប្រធានគ្រប់គ្រងផ្នែក Pest Control មានថាឈ្មោះក្រុមហ៊ុនយើងមាន Pest and Cleaning Service ហើយយើងមានបទពិសោធន៍ជាង10ឆ្នាំនៅក្នុងស្រុកខ្មែរយើងនៅថ្ងៃនេះខ្ញុំមានឡើងមកនេះមានអារម្មណ៍សម្រាប់កម្មវិធីរបស់យើងក៏ដូចជា CEO ទាំងមូលទីមួយខ្ញុំចង់ជម្រាបបងប្អូនទាំងអស់គ្នាថាកម្មវិធី CO ឬក៏កម្មវិធីទាំងមូលមិនថាកម្មវិធីមួយវគ្គមួយវគ្គទេគឺមានថាជាចំណុចមួយពិសេសហើយជំរុញដល់យើងទាំងអស់គ្នាដើម្បីឲ្យយើងទាំងអស់គ្នាតាមពិតខ្ញុំជម្រាបបងប្អូនក៏ដូចជាខ្ញុំផ្ទាល់មានថាកាលពីមុនយើងមិនទាន់ចូលមានន័យថាមិនមានយើងអត់ចេះយើងចេះប៉ុន្តែយើងអត់បានឆ្កឹះរកចំណុចសំខាន់សំខាន់ក្នុងការធ្វើម៉េចឲ្យជោគជ័យដូចពីមុនអញ្ចឹងសម្រាប់ខ្ញុំវិញដូចម៉ោងនេះអញ្ចឹងបើពីមុនកាលខ្ញុំមិនទាន់ចូលខ្ញុំនៅបារម្ភថាតើអ្នកណាទៅធ្វើអីហើយធ្វើនឹងមិនតែអញ្ចឹងខ្ញុំត្រូវតែមើលទាំងអស់ហើយអញ្ចឹងបើមួយព្រឹកនេះអញ្ចឹង20កន្លែងខ្ញុំម្នាក់ឯងទៅរួចឯង20កន្លែងហ្នឹងចឹងអត់រួចទេតែ5កន្លែងក៏ទៅអត់រួចដែរយើងជើញបាន2កន្លែងជិះវល់វល់អញ្ចឹងពេលដែលបងប្អូនអញ្ជើញមក CEO ក៏ដូចជាមានរៀបវគ្គផ្សេងផ្សេងឬក៏ចូលជាសមាជិកអីមានថាចំណុចនេះនឹងលះមានថាជំរុញឲ្យបងប្អូនហើយនឹងឲ្យបងប្អូនមិនត្រឹមអត់បានចូលក្នុងនោះហើយបងប្អូនធ្វើការមានប្រសិទ្ធភាពទៀតហើយឲ្យបងប្អូនមានអារម្មណ៍មួយជ្រះមានជ្រះស្រឡះដូចនៅពុកនេះអញ្ចឹងនៅពេលដែលខ្ញុំឮថាចូលដល់កម្មវិធី CEO មានថាមានអារម្មណ៍មួយថាគឺសុបាយវិញមូលហេតុអីបានថាសុខសบายនៅពេលដែលយើងនៅអូហ្វិសពេលខ្លះឈឺក្បាលដល់មកដល់លឺថាចូល CEO ដូចសុខសบายវិញជាចំណុចមួយដែលលើកទឹកចិត្តឬក៏ជំរុញទឹកចិត្តក៏ដូចជាមានបងប្អូនទាំងអស់គ្នាយើងแชร์គ្នាយើងជួយគ្នាហើយលើកទឹកចិត្តគ្នាហើយប្រោតបទពិសោធន៍គ្នាទៅវិញទៅមកពួកអីបទពិសោធន៍ក្រុមហ៊ុនមួយមួយផ្សេងផ្សេងគ្នាក្នុងការគ្រប់គ្រងដូចបងប្អូនផ្សេងផ្សេងដូចបងខាងចំណៃសัตว์នោះបងសម្បត្តិនោះអញ្ចឹងទៅគាត់មានបទពិសោធន៍ដូចខ្លះតាកតងនឹងការលក់ការអីអញ្ចឹងទៅឬក៏តាកតងនឹងវិធីសាស្ត្រនៃការគ្រប់គ្រងជំរុញលើកទឹកចិត្តអីផ្សេងផ្សេងអញ្ចឹងខ្ញុំចង់ជម្រាបបងប្អូននៅពេលដែលខ្ញុំមិនទាន់ចូលជាសមាជិកក្តីឬក៏ខ្ញុំមិនទាន់បានរៀនក្តីវាធ្វើឲ្យខ្ញុំលំបាកនឹងលំបាកផ្លូវចិត្តលំបាកផ្លូវចិត្តនឹងគឺសំដៅលើអីមានន័យថាការគ្រប់គ្រងរបស់យើងគ្រប់គ្រងដែរប៉ុន្តែយើងនៅតែលំបាកដោយសារអីយើងអត់មានបន្ទល់សង្ស័យឬក៏យើងអត់មានគេហៅថាជ្រះស្រឡះយើងអត់ចេះគេហៅថាដំដោះខ្លួនពីអាជីវកម្មអញ្ចឹងទី1ហើយចំណុចទី2មានន័យថាដូចលោកគ្រូបានលើកឡើងអញ្ចឹងនៅពេលដែលខ្ញុំបានចូលហើយខ្ញុំគិតថាតើសមាជិករបស់យើងឬក្រុមបុគ្គលិកក្រុមហ៊ុនយើងស្គាល់សិតតែចប់បញ្ញាខ្លះបណ្ឌិតទៀតឬអនុបណ្ឌិតអីចឹងហេតុអីនៅតែទៅរួចគាត់មករៀនវគ្គដូច5វគ្គមិញខ្លីខ្លីពេលខ្លះគាត់រៀនបានទៅលើ general គាត់បានរៀនពីចំណុចសំខាន់ក្នុងការលើកទឹកចិត្តឬក្នុងការជំរុញធ្វើម៉េចឲ្យបានជោគជ័យដូចខ្ញុំនៅថ្ងៃនេះចឹងបើខ្ញុំអត់បញ្ជូនគាត់មករៀនឬក៏ខ្ញុំអត់មករៀនខ្ញុំលំបាកច្រើនមែនតើមានថាថ្ងៃហ្នឹងយើងមានខេតផងមានភ្នំពេញផងជាងរួញយ៉ាងម៉េចអីម៉េចដល់ពេលដល់ពួកគាត់រៀនហើយគាត់ចេះហ្មងរឿងដែលយើងនឹកស្មានមិនដល់ដោយអាចចំណុច36ចំណុចដែលយើងត្រូវតែញខ្លួនឯងដើម្បីលើកទឹកចិត្តយើងព្រឹកឡើងទៅបិទខ្ញុំចង់ធ្វើម៉េចភួរគាត់ដើម្បីខ្ញុំទៅជួយតែញដល់គាត់រៀននឹងហើយខ្ញុំមិននឹកស្មានគាត់ទៅនាំគ្នាតែញហើយនាំគ្នាក្រោកពីព្រឹកមកធ្វើរឿងហ្នឹងនេះជាចំណុចល្អហើយជាចំណុចដែលមានន័យថាអ្វីដែលយើងនឹកស្មានមិនដល់គាត់អាចធ្វើបានច្រើនហើយយើងធ្វើបាននៅអ្វីដែលយើងគិតថាមិនអាចទេមានន័យថាគាត់ឆ្ងាយឆ្ងាយហើយព្រឹកឡើងគាត់រកនាំមកយំគ្នាហើយគាត់សហការគ្នាហើយជាចុងក្រោយគ្មានអីទេមានតែសូមជូនពរក៏ដូចជាលើកទឹកចិត្តបងប្អូនទាំងអស់គ្នាដែលបានជួយចូលរួមហើយបន្តបានចូលជាសមាជិកក្តីសូមចូលជាសមាជិកក្នុងការដើម្បីឲ្យបងប្អូនទាំងអស់គ្នាបានធូរស្រាលក្នុងផ្លូវចិត្តក៏ដូចជាផ្លូវអារម្មណ៍ឬក៏អីហ្នឹងដើម្បីការងារយើងបានល្អហើយប្រសើរហើយជោគជ័យជាមុនបងប្អូនចំណាយមែនគ្រប់គ្នាមកទីនេះគឺសត្វតែចំណាយប៉ុន្តែចំណាយត្រូវខ្ទង់ចំណាយបានវល់ទៅវិញគឺបានយ៉ាងម៉េចទីមួយប្រសិទ្ធភាពការងារបងប្អូន
ហើយដូចពីមុនអញ្ចឹងយើងថ្នាក់ដឹកនាំធំធំយើងទៅគិតរឿងតូចតូចដូចរឿងអ្នកណាជិះអីណាទៅណាទៅណាឬធ្វើម៉េចហ្នឹងអាហ្នឹងហើយតែយើងពីមុនមកយើងអត់ចេះយើងនៅតែ take care រឿងតូចតូចអ្នកតូចធ្វើរឿងតូចយើងធំធ្វើរឿងធំអញ្ចឹងនៅពេលដែលបងប្អូនជួយមកនេះឬខ្ញុំអញ្ចឹងបានជួយមកនេះខ្ញុំដឹងថាអូខ្ញុំអត់ធ្វើរឿងនងទេអញ្ចឹងអ្នកណាធ្វើរឿងនងអញ្ចឹងធ្វើម៉េចដើម្បីអីពោះយើងថ្នាក់ដឹកនាំយើងទៅធ្វើរឿងថ្នាក់ដឹកនាំបាទអញ្ចឹងសូមជូនពរបងប្អូនអរគ្នាបានទទួលបានជោគជ័យក៏ដូចជាទទួលបានសុខភាពល្អហើយទទួលបានជោគជ័យគ្រប់ភារកិច្ចទាំងអស់ទាំង business ទាំងគ្រួសារគ្រប់បែបយ៉ាងបាទអរគុណបាទតើលោកអ្នកកំពុងចង់ពង្រីកអាជីវកម្មមែនដែរឬទេចូលរួមជាសមាជិក CEO Master Club ដើម្បីក្លាយជាអ្នកដឹកនាំធុរកិច្ចកំពូលបានយ៉ាងឆាប់រហ័សធ្វើឲ្យអាជីវកម្មតូចទៅជាធំពីលក្ខណៈគ្រួសារទៅជាស្តង់ដារពង្រីកបណ្ដាញការលក់កាន់តែទូលាយលើកកិច្ចឈ្មោះក្រុមហ៊ុនឲ្យកាន់តែខ្ពស់និងចូលរួមអភិវឌ្ឍសង្គមកាន់តែខ្លាំងលោកអ្នកនឹងទទួលបានការប្រឹក្សាជាបន្តបន្ទាប់ CEO Master Club ពង្រឹកអ្នកដឹកនាំធុរកិច្ចកំពូលធ្វើឲ្យសេដ្ឋកិច្ចក្នុងស្រុករឹងមាំ